ពុកម៉ែបងប្អូនទាំងអស់គ្នាយប់មិញមានសកម្មភាពមនុស្សស្លាប់គ្នាជនជាតិភូមានិងភូមាដូចគ្នាបងប្អូនអើយស្លាប់ងាប់ម្នាក់អត់ណាត្រួតមូលព្រឹកព្រឹក4 10ឡានណោះចាប់បានណាចាប់មិនដឹងចាប់បានប៉ុន្មាននាក់ទេអត់ហ៊ានទៅបៀតខ្លាចគេសួរចម្លើយទៅយកព័ត៌មានពីចម្ងាយពុកម៉ែបងប្អូននោះហងនៅនោះនោះដែលមនុស្សស្លាប់នៅនោះបងប្អូនផឹកស៊ីយប់មិញហ្នឹងបងប្អូនស្លាប់គ្នាមានមូលហេតុទំនើគ្នាពុកផឹកស៊ីបងតូចបងធំហ្នឹងបងប្អូនពួកភូមាជនជាតិភូមាសុទ្ធតែឡានត្រួតឡានពេទ្យឡានត្រួតច្រើននៅ4 10ឡានមកតុយនោះទៀតនោះឡានចឹងណាពុកម៉ែបងប្អូនផឹកស៊ីហ្នឹងចឹងឯងមូលអីមូលហេតុវាមានរឿងមានរ៉ាវវាមិនដឹងយ៉ាងណាទេចាំតាមដានបន្តទៅទៀតពុកម៉ែបងប្អូនខ្ញុំនឹងយកព័ត៌មានជូនពុកម៉ែបងប្អូនឲ្យបានជ្រាបច្បាស់តែអានេះខ្ញុំហ៊ានទៅប៊ីទេបងប្អូនទៅថតពីចម្ងាយត្រួតគេពងតែចាប់ពួកនេះសម្រាប់នេះចាប់បានពីរនេះហើយ